ុះឲ្យទៅប៉ុណ្្នឹងអានេះគ្រាប់គ្រាប់បាក់ពីនេះត្រឹមទេអាយទៅឆ្នាំឡើងនេះចាំម៉ែពីវេណានោះអត់មកតោះមកអញយើងទៅបានចុយបលាទៅហោចុះថាហុញហុញទូរស័ព្ទថត់ទៅមុខទៅអត់ចូលអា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 នេះអូខេអូខេដល់មុខយើងធ្វើទៀតងើងងោះគ្នាក៏បានស្អើមកឲ្យតាឡើងឲ្យតាឡើងបែរទៅមកយានាងទៅគូវាស្រួលជាងម៉ូតូដែរណាតោងតោងនេះតាតោងណាតោងដៃតោះតើនេះធ្វើបែរស្អើអើI'm sorry.
ីវាមិនវិលជាវិញតែគេថាចេញតាមផ្លូវវត្តក្រុងគេមិនចូលពេញទេណាទៅវាកើតហើយវាទៅតាមអាវិតណាWhat?
ៅវត្តទៅយាយបាបមើលតែប្រវត្តិក៏អញI'm not going to do that.
្នុងខ្សាច់ទៅចុះទៅតាពីមានខាងហើយព្រោះមកទៅជួយកន្លែងញ៉ាំទៅហ៎បានព្រោះជួយចាស់បណ្ដាហើយប៉ុន្តែបច្ច័យយើងញៀតបច្ច័យអត់បាយទេគេគុំច្រឡំតាបំបានបំបានយកបាយទៅអត់ទេបើបាយទៅកន្លែងញៀតហើយទៅកន្លែងមុខខ្ញុំញោមញៀតបាទបាយគឺទៅមុខខ្ញុំកន្លែងបាទបាទហើយបំបានទីទីនោះបាទលោកចៅសុខអង្គនេះគឺថាបច្ច័យចិត្តតាមអត់តើតាមតើបានទៅព្រោះរបស់បងប្អូនបាទបាទបានមិនមានគ្រាបាទបានដល់យើងនេះយើងមកអាមកយើងអាចជួយខ្ញុំវិញថាឲ្យយើងយកទាំងអស់ទាំងរបស់បានបាទយើងនិយាយយើងនិយាយយើងនិយាយបាទយើងសំខាន់ទៅជួយមនុស្សបាទបាទបាទនេះតែតាមបាទទៅតាមរហូតទៅបាទវាទៅកន្លែងទៅម្ដងបាទតារាតាមបណ្ដាលោកឲ្យលោកមានមូលដ្ឋាននៅនេះថាឲ្យរៀបចំណងបាទអត់ទៅណាបាទហើយដូចតែទីនេះយកដែរតែមកដែរហើយគុំមិនតាមានកំណត់ដាក់ទុកអីក្រៅបាទមិនអាយទៅចូលបាទហើយដាក់បានដូចហ្នឹងបាទហើយតាមហើយទុកតាមនេះតែខាងតើគុំហ្នឹងបាទរួចពីគួរបាទទៅជួយយើង